លោកធ្វើដំណើរដល់ពាក់កណ្ដាលផ្លូវស្រាប់តែមានកងទ័ពមករារាំងនៅពីមុខនៃក្បួនរបស់អាត្មាក៏មានវិចារថាអើណែក្មេងតូច